ិនជាអូននាងបានទៅគេត្រង់មិនបានទេច្បាស់ជារៀបបងមរណាអូនមិនក្បត់ចិនប្រកបសង្កាអូនមិនស្នាហាប្រណាក្រៅពីផងឡើយបងជួយបារម្ភក្រៀមក្រំកាទុកចង់តែជួបមុខមិនបងថ្នាក់ខ្នងគៀងកាយរកសម្បត្តិអូនជាទ្រព្យបងហើយនាំចោលបងហើយឲ្យសំតាមចិនប្រាថ្នាLove me.